សិនជាអត់មានមជ្ឈមណ្ឌលនេះទេកូនសិស្សយើងពួកគាត់អត់ស្គាល់ថាស្អីទៅជាកុំព្យូទ័រឬក៏ការសិក្សាបែបជំនាញ digital ទេខ្ញុំបាទឈ្មោះមៀវនរសិទ្ធជាគ្រូបង្រៀននៅវិទ្យាល័យសុកអានត្រាំខ្នាបាទអញ្ចឹងចំពោះទស្សនៈដែលមជ្ឈមណ្ឌលបច្ចេកវិទ្យាសហគមន៍បានបង្កើតឡើងនេះខ្ញុំគិតថាជាគម្រោងមួយល្អដែរដែលបង្កើតឡើងក្នុងគោលបំណងជួយពង្រឹងចំណេះដឹងទៅដល់សិស្សឬក៏សហគមន៍ទាក់ទងជាមួយនឹងបច្ចេកវិទ្យា digital ជំនាន់ថ្មីអញ្ចឹងមជ្ឈមណ្ឌលមួយនេះគឺមានចក្ខុវិស័យមិនត្រឹមតែជាសិស្សទេសូម្បីតែសហគមន៍ក៏គាត់អាចមកចូលរួមទទួលចំណេះដឹង digital នៅក្នុងមជ្ឈមណ្ឌលនេះដែរតែសប្តាហ៍ថ្ងៃនេះគឺយើងបានបណ្ដុះបណ្ដាលសិស្ស3កម្រិតឲ្យគាត់អាចប្រើប្រាស់ជំនាញ digital អញ្ចឹងមានដូចជាថ្នាក់ទី10 11ទី12ហើយនៅកន្លែងនេះដែរគឺយើងមានកម្មវិធីសិក្សាទាក់ទងជាមួយនឹងការបង្រៀនផ្ដោតទៅលើអនឡាញជាច្រើនសូម្បីតែកម្មវិធីរបស់យើងគឺក៏ទាក់ទងទៅនឹងអនឡាញដែរអញ្ចឹងកូនសិស្សយើងក៏មានឱកាសសិក្សាស្រាវជ្រាវបានទូលំទូលាយដោយប្រើប្រាស់បច្ចេកវិទ្យាអ៊ីនធឺណិតហើយគាត់បូកផ្សំជាមួយនឹងជំនាញ AI ខ្លះដែរក្នុងការស្រាវជ្រាវមេរៀន។